بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله. ថ្ងៃនេះយើងចូលដល់ហាឌីសទី350នៅក្នុងគីតាបរិយាឌូសាលីហ៊ីនរបស់យើងនេះនៅក្នុងហាឌីសអាប់ឌុលឡាហ៊ីប៊ីនមៃសូឌរ៉ាឌីយ៉ាឡោះអានហូកាល់កាលរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំលីយ៉ាលីនីមីនគុមអ៊ុលុលអះឡាមីវ៉ាន់នូហាធុមម៉ាលឡាឌីនយ៉ូលូនហ៊ុមសាឡាសាន់វ៉ាអ៊ីយ៉ាគុមវ៉ាហៃឆាតិលអស្វាកវ៉ារ៉ាហូមុស្លីមចឹងយើងមើលនៅក្នុងហាឌីសនេះតើនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានប្រាប់យើងអ្វីខ្លះអំពី عبد الله بن مسعود رضي الله عنه قد بان និយាយថា رسول الله صلى الله عليه وسلم មានប្រសាសន៍ថា ليالينيមានគុំអូលុលអះឡាមីវណ្ណូហាចូលឈរបន្ទាប់ពីខ្ញុំអ្នកដែលមានអ្នកដែលគ្រប់អាយុនិងអ្នកដែលមានប្រាជ្ញាចង់និយាយថាអ្នកដែលឈរបន្ទាប់ពីនប៊ី صلى الله عليه وسلم នៅក្នុងឈរនៅក្នុងជួរទី1នោះបន្ទាប់ពីអ៊ីម៉ាំគឺត្រូវតែជាអ្នកគ្រប់អាយុនិងត្រូវតែជាអ្នកចេះដឹងណាចេះដឹងខាងផ្នែកហុកុមអ៊ីស្លាមចេះដឹងខាងផ្នែកហាឌីសនប៊ីចេះដឹងខាងផ្នែកហុកុមហ្វីកោះដូចយើងបានលើនៅក្នុងហាឌីសកាលពីលើកមុនអញ្ចឹងអញ្ចឹងបើកាលណាអ៊ីម៉ាំគាត់មានការឆោតលវែងឬក៏គាត់បតាលទឹកសម្បះយ៉ាងក្នុងករណីណាមួយនោះអ្នកដែលឈរបន្ទាប់ពីអ៊ីម៉ាំហ្នឹងអាចនឹងឡើងជំនួសអ៊ីម៉ាំអាចនឹងធ្វើជំនួសអ៊ីម៉ាំបន្តតទៅទៀតបានដោយសារតែគាត់ដឹងហូគុំណាតែបើឈរក្រោយអ៊ីម៉ាំនេះអ្នកដែលមិនចេះហូគុំទេអ្នកដែលមិនដឹងអំពីក្បួនច្បាប់របស់អ៊ីស្លាមទេនៅពេលដែលអ៊ីម៉ាំគាត់បតាលទឹកសម្យ៉ាងនោះតើគាត់ត្រូវធ្វើអ្វីខ្លះត្រូវធ្វើអ្វីខ្លះអញ្ចឹងមានន័យថាគាត់ត្រូវរៀងខ្លួនដោយសារតែអ្នកដែលឈរនៅខាងក្រោយហ្នឹងជាអ្នកដែលមិនបានដឹងហើយមិនដឹងថាឡើងទៅជំនួសយ៉ាងដូចម្ដេចនេះទេអញ្ចឹងបានច្បាប់អ៊ីស្លាមតម្រូវឲ្យអ្នកដែលឈរក្រោយអ៊ីម៉ាំគឺជាអ្នកចេះសុំមលាឌីនេះដូចទៅនឹងហាឌីសពីមុនអញ្ចឹងណាព្រោះហាឌីសពីមុនក៏អញ្ចឹងដែរហាឌីសនេះក៏អញ្ចឹងដូចគ្នាដែរប៉ុន្តែខុសគ្នាខាងក្រោយហាឌីសបន្តិចសុំមលាឌីនយលូនហុំសាឡាសានបន្ទាប់មកអ្នកដែលមានលំដាប់បន្ទាប់ពីពួកគេអញ្ចឹងចំនួន3ដងអញ្ចឹងនិយាយថាអ្នកដែលឈរបន្ទាប់ពីពួកគេនោះណាគឺអ្នកដែលមានលំដាប់បន្ទាប់ពីនឹងអ្នកដែលចេះដឹងចង់និយាយថាមិនដល់ពីពួកគេទេអ្នកចេះដឹងខ្សោយជាងពួកគេឬមួយក៏អ្នកចេះដឹងបន្តិចបន្តួចឈរក្រោយពួកគេអ្នកដែលចេះដឹងច្រើនអ្នកដឹងហុកុមច្រើនគឺឈរនៅជួរទី1បន្ទាប់ពីអ៊ីម៉ាំអាហ្នឹងអត្ថន័យរបស់វាគឺអញ្ចឹងឯងវ៉ៃយ៉ាគុមវ៉ៃហៃឆាតិលអស្វាកហើយចូលពួកអ្នកប្រុងប្រយ័ត្នពីការឆ្លោះប្រកែកគ្នាមានថាឆ្លោះប្រកែកគ្នានៅក្នុងមជ្ឈិតណាដំឡើងសម្លេងដាក់គ្នាឬក៏ប្រកែកគ្នារឿងនេះរឿងនោះឆ្លោះគ្នានៅក្នុងមជ្ឈិតហាក់បីដូចជាពួកអ្នកឆ្លោះគ្នានៅក្នុងផ្សារដូច្នោះដែរអញ្ចឹងនៅក្នុងផ្សារមើលទៅណាដំឡើងសម្លេងដាក់គ្នាស្រែកណាឬមួយក៏ឆ្លោះគ្នាអ្វីផ្សេងផ្សេងនៅក្នុងផ្សារគឺមានច្រើនអញ្ចឹងនៅវិសឡឡវិសរមហាមិនឲ្យធ្វើបែបហ្នឹងនៅក្នុងមជ្ឈិតទេហាមិនធ្វើមិនឲ្យធ្វើអញ្ចឹងនោះនៅពេលសម្បះយ៉ាងទេអញ្ចឹងនិយាយថាហាមមិនឲ្យប្រកែកគ្នាមិនឲ្យសម្លាក់ដំឡើងសម្លេងដាក់គ្នាហាមមិនឲ្យឆ្លោះតោះតេងគ្នានៅក្នុងមស្ជីតនោះទេណាដោយសារតែមស្ជីតគឺជាកន្លែងដែលគោរពសក្ការៈទៅចំពោះអល់ឡោះតាឡាកន្លែងស្ងៀមស្ងាត់កន្លែងធ្វើអាម៉ាលអ៊ីបាដាទៅចំពោះអល់ឡោះសុបហានវតាឡាមិនត្រូវឆ្លោះប្រកែកគ្នានៅក្នុងមស្ជីតដូចជាការឆ្លោះប្រកែកគ្នាក្នុងផ្សារអញ្ចឹងនោះទេនេះនៅវិសឡោះសបានប្រាប់យើងណាវីយ៉ាគុំវ៉ៃឆាតិលអស្វាកអញ្ចឹងនៅក្នុងហាឌីសនេះ
ក៏ដូចជាហាឌីសមុនអញ្ចឹងដែរណាអ្នកដែលត្រូវឈរក្រោយអ៊ីម៉ាំគឺជាអ្នកចេះហើយនៅវាសរមណ្ហាមមិនអោយមានការដំឡើងសម្លេងដាក់គ្នាប្រកែកគ្នានៅក្នុងមស្ជីដនោះទេណាដោយសារតែវាជាប្រការមួយដែលច្បាប់ឥស្លាមហាមឃាត់ក្នុងមស្ជីដគឺជាកន្លែងដែលហ្ស៊ីគីតណាកន្លែងធ្វើអាម៉ាល់អ៊ីបាដាតចំពោះអល់ឡោះស៊ុបហានតាឡាដោយលិនយេមិនអញ្ចឹងអញ្ចឹងត្រូវបានហាមឃាត់មិនអោយមានការដំឡើងសម្លេងឬក៏ឈ្លោះគ្នានោះទេ هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته